បដីមានស្រីលូយយកប្លង់ដីលក់រួចប៉ិដងតលាការឲ្យប្រពន្ធនឹងកូនប្រុសស្រី៤នាក់ចុះចេញទៅផ្ទះនៅខេត្តបៃលិនបាទបងប្អូនថ្មីចាស់ហេតុហើយបាទលូយមានស្រីហើយយកប្លង់ដីទៅលក់ហើយប៉ិដងឲ្យកូនប្រពន្ធនឹងចេញវិទ្យាទៀតបាទថ្មីចាស់តែម្ដងបាទបៃលិនបងប្អូនទៅតាមដងស្រាប់របស់អ្នកគ្នាយ៉ាងណាវិញហេតការស្ត្រីអរងគរុះដាក់ពាកបណ្ដឹង សូមកិច្ចជួយអន្តរាគមន៍នេះបានធ្វើឡើងនាថ្ងៃទី22ធ្នូឆ្នាំ2022ស្ថិតនៅក្នុងសាលាខេត្តបៃលិនបើតាងស្ត្រីអរងគ្រួសារឈ្មោះថាកែវសុកលៀងអាយុ38ឆ្នាំបានរៀបរាប់ទាំងទឹកភ្នែកសស្រាក់បាទរួមជាមួយនឹងកូនកូនថាបាទនាងមានកូននឹងចំនួន4នាក់ក្នុងបន្ទុកបាទស្រី27សពថ្ងៃរស់នៅក្នុងភូមិបាទអូបាទតាពុកក្រោម សង្កាត់ទូលលាវិក្រុងបៃលិនខេត្តបៃលិនក្រោយពីទទួលដីការកោះបង្ខំឲ្យចុះចាញ់ពីផ្ទះរបស់ចៅក្រមអនុវត្តនៅសាលាដំបងខេត្តបៃលិនឲ្យចេញងារពីឆាប់ឆាប់ខាងមុខនេះស្ត្រីមេញមានកូន4នាក់ក្នុងបន្ទុកបានស្រ័យត្រហូលយំលើកដៃស្ពះសុំឲ្យលោកជំទាវអភិបាលខេត្តបៃលិនជួយដោះស្រ័យបន្តខណៈនាងអាងថាអតីតប្តីនឹងរបស់ខ្លួនលោកមានស្រីក្រៅ បាក់ក្រៅចុះចេញពីផ្ទះអស់រយៈពេលជាយូរលុះក្រោយមកក៏លួចយកផ្លង់ដេងទៅលក់ឲ្យឈ្មោះបាទដោយគ្មានការយល់ព្រមលួចពីអ្នកឡ ாய் បាទកម្ពុជាប្តីមែនបងប្អូនបាទការពីរប្រមាណថ្ងៃមុនក៏រាន់តែឃើញគេយឹកដឹកកាបង្ខំឲ្យចុះចេញពីផ្ទះរបស់បាកឹមម៉េងចៅក្រុមអនុវត្តនៅសាលានគរខេត្តបៃលិនដែលបានចុះនៅថ្ងៃទី15ខែធ្នូឆ្នាំ2022 ហើយគីនឹងចុះអនុវត្តនៅថ្ងៃទី27ខែធ្នូឆ្នាំ2022នេះបានធ្វើឲ្យញៀងនិងកូនមានការតក់ស្លុតយ៉ាងខ្លាំងថែមទាំងប្រួយបារំអំពីសវត្ថិភាពទើបរត់ទៅដាក់ពៀបណ្ដឹងនៅសាលាខេត្តបៃលិននឹងសូមអង្វលោកជំទាវបានសរីមុំអភិបាលខេត្តបៃលិននិងឯកឧត្តមអ៊ីឈៀនជួយដោះស្រាយជាបន្ទាន់បាទបងប្អូនបាទមិនដឹងថាបាទ ចូលអ្នកកាត់ក្តីនឹងកាត់ក្តីមិនអាចទេបងប្អូនចេញលើកាមកប្តីនឹងយកប្លង់ដីទៅលូហើយបាទបោះលួចមានស្រីលួចមានស្រីយកប្លង់ដីទៅលូហើយប្តឹងឲ្យប្រពន្ធនឹងកូននឹងបាទចុះចេញពីផ្ទះទៀតបាទចុះចេញពីផ្ទះទៀតបើតាមច្បាប់ប្តីនឹងចុះចោលគ្រួសារមានស្រីថ្មីនឹងវាជារឿងខុសបាត់ទៅហើយបាទហើយមូលហេតុអីបានជាប្តឹងឲ្យប្រពន្ធនឹងរើចេញពីផ្ទះទៀតយើងចុះចោលគ្រួសារបាទបងប្អូន យើងចូលច្រកខ្លួនសារអត់មានសិតមកទៀមទីអីទេបាទយើងទៅមានស្រីតែនេះបាទតលាការនឹងបាទគាត់ចេញលេការមកឲ្យប្រពន្ធឯនឹងកូននឹងឬចេញពីផ្ទះទៀតមិនដឹងថាកាត់ក្តីបែបម៉េចទេបងបងប្អូនខ្ញុំអត់យល់អត់ចេះច្បាស់តែបើថាវាមិនដឹងថាកាត់ក្តីល្មមម៉េចបើប្តីលួចមានស្រីហើយនេះបាទចូលចេញពីផ្ទះយកប្លង់ដីទៅលួចហើយបដងឲ្យប្រពន្ធចេញទៀតហើយកាត់ក្តីឲ្យប្រពន្ធនឹងឬចេញទៀតបាទមិនដឹងរឿងហ្នឹងបាទឥឡូវយើងទៅតាមដានលម្អិតដល់ បាក់កណាដែលប្តីឈ្មោះថាខំបុរិតបាបង្រិតបងបាទខ្លាំងណាស់បងអើយបងបាទធម្មតាទេមរិតៗនេះទៅល្អដែរបាទអាយុ39ឆ្នាំបានលួចមានស្រីចុះចេញពីផ្ទះអស់រយៈពេលជាយូរលុះក្រោយមកបានទៅយកផ្លង់ដែលអ្នកដាក់បញ្ចាំនៅក្នុងធនាគារលូកឲ្យឈ្មោះម្ដីអ្នកបាទឈ្មោះថាសំសរនភេទប្រុសអាយុ49ឆ្នាំជាមន្ត្រីនៅបាទមន្ត្រីពាណិជ្ជកម្មខេត្តបៃលិន ប្រពន្ធឈ្មោះថាអឿងសកុនណាបារាអាយុ32ឆ្នាំរស់នៅភូមិអូតពុកឬសង្កាត់បៃលិនក្រុងបៃលិនខេត្តបៃលិនក៏ត្រូវឈ្មោះនេះបណ្ដឹងឲ្យនាងទោះចេញពីផ្ទះតែម្ដងបាទបងប្អូនបាទៗគេត្រូវដៃត្រូវជើងគ្នាណានាងក៏បានរំលឹកទាំងអ៊ូដាមកោថាកាលពីកន្លងមកនាងនៅអតីតកាលប្តីបានលែងលះគ្នានៅឆ្នាំ2018ដោយសារតែលូចមានស្រីថែមទាំងលូចយកលុយកាក់ ដែលនាងខំរកបានទៅចិញ្ចឹមស្រីក្រៅទៀតផងក្រោយពីមានការប៉ឹងផ្ដោនៅទីលាការភៀកគីទាំងសងខាងសន្យាបែងចែកកូនទាំង4ឲ្យកូនប្រុសបាទពីរនាក់ទៅខាងប៉បដីនិងកូនស្រីពីរនាក់មកខាងនាងបាទតែบ่ຮស់ជីវបដីបាទដើប៉សេបគ្រឿងញៀនបាទទើបកូនកូនទាំងអស់ធ្លាក់បន្ទុកមកលឺនាងបាទបងប្អូនមនោបោនឹងចែកម្នាក់ពីរទេបាទតែដល់ពេលបដី80ឡោពេកក៏បាទ ពោកូននឹងនាងយកមកមើលវិញទៅបាទបួននាក់នឹងហឹមមិនដឹងថាឪគេរបៀបម៉េចទេបងប្អូនបាទពេលកំពុងតែដោះស្រ ாய் ពួកគេបានសន្យានាងគៀបាទសន្យានាងគៀចំពោះមុខកលាការថានឹងលុបដីបាទផ្ទះខាងលើតតឹងប្រវែង12ម៉ែត្របណ្ដោយ30ម៉ែត្រដែលដីនេះជាមរតកឪពុកម្ដាយនាងចៃជូនបាទជាគេរបស់ខាងស្រីបងប្អូនក្រោយពេលរៀបការរួចការពីឆ្នាំ2014បាទ បើលក់ដាច់នឹងយកទៅសងបំលធនធានគាហើយនៅសល់ថវិកាខ្លះបែងចែកគ្នាចិញ្ចឹមកូនបាទគាត់មានផែនការរបស់គាត់ដែរបុរោះជាប្តីមានកំណត់ខូចបានទៅយកខ្លងដីផ្ទះដែលបញ្ចាំនៅធនធាននឹងលក់ទៅឲ្យមន្ត្រីពាណិជ្ជកម្មរបស់ខេត្តបៃលិនបាទបងប្អូនសាច់គ្រឿងវិចេសដីប្រពន្ធគាត់នឹងបាទយកប្លង់ដីតាំងពី2ឆ្នាំទៅបញ្ចាំនៅធនធានបងប្អូនឲ្យប្តីនឹងទៅលួច បាទទៅនិយាយខ apsackxiu មួយធានាគៀនឹងដើម្បីយកតលុប្រាច់បាទបងប្អូននឹងវចੰងបាទបាទបងប្អូនឥឡូវមើលខ្ញុំនេះទៀតបាទយើងបន្តទៀតបាទពេលទទួលដំណឹងថាអតិតៈបដីបានលុបដីទៅឲ្យឈ្មោះនេះនាងក៏បានដាក់ពាក្យបណ្ដឹងទុបស្កាត់ទៅមេភូមិចៅសង្កាត់សាឡាខរងខេត្តបៃលិនទៅខាងខាងមន្ទីរសុរយ៉ៅដីព្រមទាំងបណ្ដឹងរដ្ឋាការពានៅតុលាការខេត្តបៃលិនតាមទៀត បែកក្រោយមុខມັນដឹងយ៉ាងណាទេស្រាប់តែអតីតកតប្តីនាងបានខុបខិតគ្នាជាមួយនឹងប្រព័ន្ធគ្លាយម្លំឯកសាររត់អំណាចចាប់តាំងពីភូមិរហូតដល់សង្កាត់ចុះហតតលេខាផ្ទៃសិតកាត់បាកាន់កាប់ដីធ្លីនឹងມັນមានស្នាមមេដាយនាងជាប្រព័ន្ធនោះឡើយបាខណៈចុះហតតលេខាលុបតេងតាំងពីឆ្នាំ2000បាតាំងពីថ្ងៃទី29ខែធ្នូឆ្នាំ2016មកម្លេះតាមពិតនាងប្តឹងលែងលះគ្នាតើបតែកើតមានឡើង បាទនៅឆ្នាំ2018ទីបាទលែងលះបាទឆ្នាំ2018តែអឺអាប្លង់ដីនឹងຖືតាំងពីឆ្នាំ2016ថាជាកម្មសិទ្ធិបោះប្តីជាងណាបាទ2018 2019តែបើនោះបាទចៅក្រុមខាងលើនេះបានកោះហៅបង្ខំឲ្យនាងបាទចូលខ្លួននៅវិលីម៉ោង2នឹង30នាទីរ៉ស៊ីបនៅថ្ងៃទី27ធ្នូខែហ្នឹងណាបាទឆ្នាំ2022ហ្នឹងដោយអនុវត្តបង្ខំឲ្យចុះចាញ់ពីផ្ទះ បាទបងប្អូនអាចយុត្តិធម៌ណាស់បាទខណៈអតីតៈបដីនាងកំពុងតែជាប់ពន្ធនាគារខេត្តបៃលិនពាក់ព័ន្ធនឹងការប្រព្រឹត្តនឹងជួញដូរគ្រឿងញៀនបែរជាមានលិខិតទិញលក់បាទយល់ព្រមចាញ់ពីពន្ធនាគារខេត្តបៃលិនបាទបច្ចុប្បន្ននាងក៏គ្មានអីទីពឹងក្រៅពីបាទក្រៅពីបាទផ្ទះនេះឡើយដល់បីរស់នៅជួបជុំបាទកូនប្រុសកូនស្រីទាំងបួននាក់បាទបងប្អូនរឿងនេះបាទ បាទពុកផុយតាំងពីដើមរហូតដល់ចុងបងប្អូនបាទមិនដឹងតើខົບខាត់អ្ហគ្នាមិនប្ដីនឹងតាមបတ်ប្ដីនឹងជាប់ពន្ធធនាគារទេនៅជាប់ពន្ធធនាគារតែមានលិខិតតែញលូកបាទទៀតបាទនឹងគេមាននេះគេបងប្អូនគេហៅស្អីគេតាំងពីក្រោមដល់លើបាទបងប្អូនហ្នឹង